នេប៉ាល់ទឹកទី1 បាទមកតាមដានថាតើច័ន្ទប៊ុនហឿនឬក៏នេប៉ាលីបាទសម្រាប់អ្នកដែលមានសមត្ថភាពល្អជាងអាចបាទត្រឹមមួយទឹកពីរទឹកឬក៏បីទឹកយ៉ាងណាយើងតាមដានសិនច័ន្ទប៊ុនហឿនក៏ជាយាមធាក់ស្ដាំមិនមែនជាចំហរបស់ខ្លួនទេបាទអាចឆ្វេងបាទនៅ super របស់ច័ន្ទប៊ុនហឿនទាត់ជើងសារសាកាសាកាអាយ៉ាច័ន្ទប៊ុនហឿនពីរជើងរបស់នេប៉ាល់បាទនេះនេះថាហើយតែจะឲ្យគេទាត់គេទាត់ហើយថាឲ្យគេទាត់គេទាត់ហើយបាទមួយជើងច័ន្ទប៊ុនហឿនណែណែតលស្រាពីនៃបាទជើងបាទអត់ទេបាទប្រាប់ពីដើមទឹកហើយតែប្រាប់ពីដើមទឹកហើយមិនស្ដាប់ចាស់ណែមួយជើងនេប៉ាល់ណែច័ន្ទប៊ុនហឿនដាល់ដៃឆ្វេងកប់អូកាឡាប្រយ័ត្នអស់អាកាសតទៀតណែបៀនស្អី បាទរបស់ពិតឬក៏របស់ក្លាយៗយើងតាមដានតិចសិនចាំបឿនក៏លើកជើងធាក់មួយដៃស្ដាំរបស់សាកាដេប៉ាល់បាទដៃធ្ងន់បាទចាត់ទៅជើងធ្ងន់ហើយបាទគួរមកជើងញោចគួរមកដៃអង្គើបាទសាកាថយពត់ជើងស្ដាំបាទធាក់របស់ច័ន្ទបឿនច័ន្ទបឿនចូលមិនញញើទេបាទទាត់ជើងឆ្វេងរបស់នេប៉ាល់សាកាមួយជើងឆ្វេងរបស់សាកាមួយជើងរបស់សាកាណែមានស្អី គុណស1 អា 2 ហា 3 4 5 6 7 8 9 10 បាទយើងមកមើលរូបភាពយឺតៗឡើងវិញមើលចាំមួយរឿនត្រីកន្លែងណា បានទៅកីឡាករបង្គោលខៀវកីឡាករនេប៉ាល់ដោយកីឡាករបង្គោលក្រហមច័ន្ទប៊ុនហឿនសន្លប់នៅក្នុងទឹកទី1។